យ៉ាអូខេអ្នកទាំងអស់ស្វាគមន៍មកកាន់ Channel Pro Kim Hong ម្ដងទៀតបាទថ្ងៃនេះគឺខ្ញុំធ្វើដំណើរពីកំពង់ឆ្នាំងទៅភ្នំពេញវិញហើយវាសារតែខ្ញុំអត់បានថតដល់ពេលដែលថាខ្ញុំមកពីភ្នំពេញហ្នឹងណាហើយឥឡូវនេះគឺខ្ញុំកំពុងស្ថិតនៅទឹកដីខេត្តកំពង់ឆ្នាំងហើយឥឡូវគឺរៀបចំចេញទៅវិញបាទហើយឥឡូវនេះម៉ោង 2:10 ហើយហើយនឹងស្មានដល់ភ្នំពេញទេបាទនេះម៉ូតូបាទគឺថាអាណិតម៉ូតូមែនតើបាទរត់ឆ្ងាយមានអញ្ចឹងហើយឥឡូវគឺរៀបចំចេញទៅវិញឥឡូវមើលទៅបាទយមទឹកដីខាត់កំពង់ឆ្នាំងវាមើលទៅទេសភាពស្អាតដែរណាមានភ្នំមួយភ្នំខាងក្រោយខ្នងបាទឥឡូវយើងរៀបចំចេញដំណើរទៅហ្មងទៅព្រោះឲ្យខ្លាចថ្ងៃវាយឺតហើយពីពីខែមួយមកដល់ខែមួយមិនដែរគួយជាសងករេជាសងករេទៅដល់កោះកុងមកទុំសាគូឈ្មោះទេកោះស្ដាយយើងរៀបចំជាស្រាច់រៀបចំជាស្រាច់មុខបាយចំត្រីទៅចុះស្រីស្រីទៅចោមរួមផុតអ្នកក៏សំឡាប្រសំឡាជាសង្ករេជាសង្ករេបដោភេងមួយបាទតន់ណាយានមកទៅប្រកាសថាទៅទឹកចិត្តស្មោះសរហើយជាតែតាច់ហើយមកកាត់មកនឹងកាច់ឆ្នៃប្រាប់ពីបរិលីនឹងសម័យមកកាច់ស្នាក់បានមកថ្មីពេលថ្មីគឺសម្រាប់ផ្នែកជាសាខាមរារក្នុងក្រុមរបទេនៅលើលោកានឹងសាក់ដល់ទីឲ្យគេនឹងថានឹងថាម៉េចនឹងថាម៉េចថ្មីយើងមិនធម្មតាលុយណាណាអស់ចាមានប្រាជ្ញាមានកំណត់គិតមួយធួមួយចឹងសូមលើកស្ទួយជួយជ្រើសរើសគ្នាពេលដែលបាត់ពីក្រុមទីកន្លែងយ៉ាអូខេណាស់អូខេឥឡូវខ្ញុំបានមកដល់ហើយចិត្តពាក់កដាផ្លូវហ្នឹងបាទហើយខ្ញុំក៏ចូលអេបខាងតិចទៅដោយសារតែជីទូទៅម៉ូតូកាលណាតែយើងជិះរៀងឆ្ងាយគឺយើងត្រូវតែឈប់វាម្ដងទៅពីរដងដើម្បីឲ្យវាកុំឲ្យម៉ាស៊ីនវាក្ដៅពេកអញ្ចឹងណាហើយនេះគឺខ្ញុំមកដល់កន្លែងជ្រកមួយលុបតិចយើងអង្គុយវាសម្រាប់វា5នាទីទៅ10នាទីហ្នឹងតែយើងបន្តដំណើរទៅមុខទៀតព្រោះយើងជិះរៀងឆ្ងាយអញ្ចឹងមានបងប្អូនម៉ាស៊ីនវាក្ដៅអញ្ចឹងយើងធ្វើការសម្រាកវាខ្លះហើយយ៉ាងយើងតមណាទៅមុខទៀតបាទមើលទៅតូនជិះទៅមក200គីឡូ
ីកំពង់ឆ្នាំងទៅពេញមកកំពង់ឆ្នាំងគឺទៅមក200គីឡូបាទ200គីឡូជាងច្រើនដែរតែពូនៅជោគមដើមបត្រីបាទតែឡើយយើងរៀបចំចេញដំណើរទៅមុខទៀតហ្មងតើព្រោះឈប់រៀងយូរដែរតោះរៀបចំដំណើរទាំងអស់គ្នាstart ថ្មីយើងបាទ start ឃើញកោខ្ញុំខ្ញុំខ្ញុំមក start មកដាក់ទៅជួយយើងគឺថាត្រៀម CM 2023នេះហើយយកផាជីមកយើងតំបន់នេះវាមលុបស្រួលដែរមានកលក់តាមផ្លូវអញ្ចឹងហើយមានមលុបច្រើនហើយ start ហ្នឹងគឺ start ហ្នឹងឃើញអត់ហ្នឹងបាទឃើញតែបកូលអាបកូល2ហ្នឹងវាសារតែគេឲ្យយើងចូលទៅចិត្តទេឡើងគេសាងសង់អញ្ចឹងណាតែខ្ញុំមកនៅគួយលេងឡើងយកឡើងយើងជំនាញអីជំនាញមកគួយលេងដំណងសុបាយណាយើងនិយាយចលុកដើមចង់ណាអត់ប៉ុន្តែប្រាំងចង់ភ្លេចណា